1,000 years later.អ្នកដែលមកថ្មីកុំភ្លេចចុច Subscribe Channel របស់ខ្ញុំផងអូខេអរគុណទុកមុនដល់ហើយឥឡូវយើងតទៀតមិញហល់ពេកទៅយកទៅសក់មកញ៉ាំជាមួយពីហល់ខ្ញុំមកជួយចិត្តហល bỏ cà phê nóng đường nè.
បាទបោកយូរមួយមួយមកបានខ្ញុំខ្ញុំខ្លាច bún mì bò này nào nè, khai nó khai coffee, khai nó khai bò mà, អរគុណអ្នកនរគ្នាវីដេអូនេះនឹងមានប៉ុណ្ណឹងទេហើយអរគុណអ្នកនរគ្នាដែលបានតាមដានវីដេអូពីដើមដល់ចប់ហើយអ្នកនរគ្នាកុំភ្លេចចុច Subscribe Channel របស់ខ្ញុំផងទេអរគុណច្រើនបាយបាយ